ប្រិមត្តជាទីមេត្រីនៅវេលាម៉ោង7បន្តិចទៀតនេះនៅស្ថានីយ៍ទូរទស្សន៍បាយ័នស្ទឹងមានជ័យនឹងមានការប្រកួតដណ្ដើមខ្សែក្រវ៉ាត់ទី2ហើយនេះគឺជាកីឡាកររដ្ឋអតីតជាបេក្ខភាពមនុស្សដែលត្រូវប៉ះឡាវនៅថ្ងៃនេះអតីតបើតាមដឹងការប្រកួតដណ្ដើមទី1អតីតបានចាញ់កីឡាករថៃថាយ៉ាងណាបាទអត់អញ្ចឹងថ្ងៃនេះត្រូវប៉ះជាមួយនឹងកីឡាករឡាវឈ្មោះអីដែរហើយដឹងរបៀបវាយគាត់ហ្នឹងអូខ្ញុំភ្លេចឈ្មោះគាត់ដែរប៉ុន្តែខ្ញុំគាត់ឮថាគាត់អនក្បាលពោះបាទបាទបាទបន្តែទីកាលពីវាយសក្តាទី1វាយជុំដំបងខ្លួនឯងចាញ់បន្ទុកគេបាទចាញ់បន្ទុកកាលហ្នឹងដឹងថាចំណុចខ្សោយខ្លួនឯងនៅកន្លែងណាត្រង់ខ្លួនឯងនិយាយត្រង់ពោះដែរគេចាក់ប្រមាណចង្កងស្រុតអស់កលាំងដាច់កលាំងបងអញ្ចឹងថាចុះថ្ងៃនេះត្រៀមលក្ខណៈអីដែរសម្រាប់ការប្រកួតដែលនឹងមកដល់នៅម៉ោង7យប់បន្តិចទៀតហ្នឹងអូខ្ញុំត្រៀមនេះទៅខ្ញុំត្រៀមតត់ជើងក្រោមហើយនឹងម៉ាត់កោពោះបងត្រៀមទៅវិញទៅគ្នាអញ្ចឹងដែរបាទកីឡាករឡាវដែលត្រូវប៉ះជាមួយណៃហ្នឹងក៏ពោះគេប៉ុណ្ណៃដែរក៏គេទៀបជាងគេខ្ពស់ជាងគេ1ម៉ែត្រចិត្តហ្មងអូចុះណៃវិញ1ម៉ែត្រ6.7ហ្មងហើយត្រូវគីឡូប៉ុណ្មិចណៃគីឡូម៉ែត្រគីឡូ 53.7 53.7 ហើយចុះកីឡាករឡាវវិញឡាករឡាករឡាវប្រហែលនឹងដែរ 53.7 ដែរអូអត់មានលើគីឡូអត់មានត្រូវរត់ត្រីអីទេណាបាទបាទសង្ឃឹមប្រហែល100%ដែរដែលឈ្នះកីឡាករឡាវនេះលេខខ្ញុំសង្ឃឹមបាទជា 60% ជាងហ្មងយ៉ាង 60% ណាបាទហ្នឹងហើយជាចុងក្រោយមានអីផ្ដាំផ្ញើជូនដល់ប្រិមត្តទស្សនិកជនយើងឲ្យគ្រប់គ្រងបណ្ដៃពួកលងនេះថ្ងៃសុខទី14ខែកញ្ញាឆ្នាំ2018បាទចង់និយាយថាបងប្អូនកម្ពុជាខ្ញុំវាយទៅខ្ញុំខ្ចីខ្ញុំវាយខ្ញុំទៅប្រជាគុណខ្ញុំមិនដូចគេកលាករចាស់ចាស់ហើយបងខ្ញុំនៅខ្ចីអញ្ចឹងវាយអត់សូវល្អមើលដូចកលាករចាស់ចាស់ទេសូមបងប្អូនស្នេហាសាយគុណខ្មែរកុំប្រកាន់កុំឌីលខ្ញុំអីបាទអរគុណច្រើនបាទបាទបាទ